ដាច់មួយ hero flick ទៅដាក់តាមម៉ាក់ដាច់ពីរ hero កទឿមិនរត់ទៅកទឿដាច់3 hero យើងគិតថាទៅគាត់តែជាប់ជើងឲ្យតតាត់ចឹងហើយយើងពិបាកចូលដល់គាត់ណាស់មីយ៉ាមកស្អីតាមណាណាមកមួយទៀតហើយយើលបងភ្លើងវិខលទៀតខលឯងនេះមិនបាច់រកអ្នកជួយទេបាក់ឆ្ខ្ទេចហើយលបងអាចជួយលបងឯងបានទេមកលបងជួយលៀនអីយើតដៃ650ណាលបងសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Hero ម៉ាពីរហើយថ្ងៃនេះដែរ HP យើងប៉ះជាមួយលបងជូលៀនតែក៏មិនអី Hero ម៉ាយើងថ្ងៃនេះបាន21អ្នកទាំងអស់គ្នាហើយលបងលបងអត់គិត farm ទេតិចចាញ់ level ខ្ញុំ flick ទៅដាក់តាមម៉ាក់បាក់ចាំងកូនសត្វខ្ទេចយើងចាប់ផ្ដើមរាប់កូនសត្វនេះម្ដងមិញហ្នឹងយើងបានមួយហើយអញ្ចឹងហើយយើងចង់ដឹងថាតើលបងជូលៀននេះអាចដណ្ដើមកូនសត្វនឹងពីយើងបានទេព្យាយាមបិទខ្ញុំឲ្យជាប់លបងជូលៀនឥឡូវហ្នឹងលបងហ្នឹងវាយកូនសត្វហ្នឹងទៀតហើយអញ្ចឹងហាឈាមតិចតិចហ្នឹងដឹងតែបានយើងហើយតោះអ្នកទាំងអស់គ្នារាប់ជាមួយខ្ញុំឥឡូវហ្នឹងយើងបានពីរហើយហើយកូនសត្វហ្នឹងមានប្រយោជន៍ដល់យើងណាអ្នកទាំងអស់គ្នាវាឆាប់ឲ្យយើងហ្នឹងឡើង level លឿនឃើញអត់អ្នកទាំងអស់គ្នាគាត់ទៅតែ level 3ទេ LE គាត់មិនជាដៃគូយើងផងចុះទៅរំតែ late game ទៀតឥឡូវហ្នឹងយើងមកយកកូនសត្វនេះទៀតអេមានដំរីទៀតបីឯអ្នកទាំងអស់គ្នាឥឡូវហ្នឹង level យើងលើគាត់មក level អញ្ចឹងហើយយើងវៀងវៀងត្រូគ្រប់4តែម្ដងមកលបងជូលៀនអាយចាំសឈាមបានតិចទុកឲ្យខ្ញុំចាត់អាកូនសត្វហ្នឹងបងឯងលោឈាមឲ្យព្រមទៅផ្ទះពីរហើយហ្គេមនេះដែរត្រូវតែធំបំផុតរបស់យើងហ្នឹងមិនមែនលបងជូលៀននេះទេគឺលបង Valer អូអ្នកទាំងអស់គ្នាឃើញនៅក្បាលវីដេអូអញ្ចឹងគាត់ recall ឌឺយើងទៀតណាអញ្ចឹងហើយពេលដែលយើងមានសេដ្ឋកិច្ចមាន stack គ្រប់គ្រាន់យើងចាំលុកតលបងដៃភ្លើងជើងមន់នឹងទៅបានហើយយើងយកកូនសត្វនេះមួយទៀតគ្រប់5ល្មម mana យើងក៏អស់ដែរយើង clear lane ហើយយើងទៅផ្ទះយក mana យើងវិញដើម្បីបន្តកែរក stack យើងទៀតនៅ mid នេះមិនក៏គេទុកចោលនេះសិតជា stack យើងហើយពីរបាន10 stack ហើយណាណាមកធ្វើអី flick យើងក៏មាន skill យើងក៏មានចឹងហើយ flick ទៅដាក់តាមម៉ាក់កន្លែងហ្នឹងយើងចង់បាន sky piercer ពេកចេញមកយើងគិតថារួចខ្លួនហើយស្រាប់តែជួបកបងម៉ាទីសនេះល្មមយើងរក stack ប៉ុណ្ណឹងបានហើយហើយក៏ដល់ពេលយើងចាប់ enemy ដែរមកបងជូលៀន level 12និង level 9ឥឡូវហ្នឹង2តិចទៀតតាមម៉ាក់នឹងទៅបាក់ឆ្អឹងខ្ទេចហើយគាត់ក៏ល្អដែរតែគាត់ធ្វើអត់ចេញតែចំពោះយើងទេខ្ញុំអត់នៅចាប់គ្នាខ្ញុំណាស់ចង់ទៅណាលបងឯងរត់តែខ្ញុំឲ្យរត់មាន skill ប្រាអស់មកមុនហ្នឹងធ្វើបាបគ្នាខ្ញុំណាស់គិតថារត់រួចហ៎អីយ៉ា recall ទៀតអញ្ចឹងហើយមកសល់លបងលបងណាទៀតតាមមកហើយយើងក៏មិនភ្លេចដែរគេដេញយើងបដាយើងរត់ stack បដាកន្លែងនេះហើយអ្នកទាំងអស់គ្នាដែលជាកន្លែងក្តៅកគុករបស់យើងហ្នឹងយើងគិតថាទៅគាត់តែជាប់ជើងឲ្យតតាត់ចឹងហើយយើងពិបាកចូលដល់គាត់ណាស់មីយ៉ាមកស្អីតាមណាណាមកមួយទៀតហើយយើលបងភ្លើង recall ទៀតដល់ពេលវេលាគេដេញថ្លៃ lord ហើយអ្នកដែលបាន lord នោះគឺណាណាមុនហ្នឹងគេប៉ះគ្នាមកប្រើបាត់ទៅហើយអញ្ចឹងហើយម្នាក់ម្នាក់ហើយជាអស់ skill ហើយអញ្ចឹងមីយ៉ាឯងមិនបាច់រត់ទេដាច់មួយ hero ដាច់ពីរ hero យើងគិតថាទៅដាក់ឲ្យគ្រប់3 hero គ្នាយើងក៏ប្រហើយល្មមកន្លែងហ្នឹងតាកំប៉ោងហើយយើងអត់ចូលស្មៅមួយគាត់ហើយជាមានអីលេងហើយស្រាប់តែលបង recall នេះមកល្មមតែឯងទៅផ្ទះកំភ្លៀងគេនន់ទៅអស់ skill ធ្វើអីយើងនៅតែប្រឹងរក stack ទៀតដើម្បីយើងនេះកាន់តាសាហាវស្រាប់តែលបងតាកប៉ោងនេះហុកគេបានមានអាណាក្រៅពីលបងជូលីនេះទេបានតាមម៉ាណាណាជន់អាទីមកចង់ដាច់អាទាំង3នាក់អញ្ចឹងហើយអ្នកណាមានកកកចុចកកមាន flick កចុច flick មកបត់ករបស់គេអាទាំង3នាក់ហ្នឹងឥឡូវហើយគ្នាយើងបើក team fight ទៀតហើយអញ្ចឹងហើយឯណាលបងភ្លើងនៅឯណាទឺឯងកុំនៅ passive ខ្ទើកុំអីដូចលបងភ្លើងនេះអញ្ចឹងយើងចាំធ្វើស៊ីគេទៀតដោយសារយើងចាប់គេនោះលេងហ៊ានចេញ map ហើយអញ្ចឹងហើយយកមក clear lane ធម្មតាមកស្រាប់តែណានេះចេញមកមិញនឹងនៅ passive ណា flick ទៅដាក់តាមមកបាក់ចឹងកទឺខ្ទេចកទឺកទឺលេងគ្នាហើយយើងចាំមើលតាកទឺខាងណាឈ្នះបងជូលៀននេះមិនចេះដឹងរឿងក្មេងក្មេងម៉េចក្មេងក្មេងឆ្លុះគ្នាអាយើងមនុស្សធំនេះចេះលូកដៃធ្វើអីតាកបងយើងនឹងកំពុងតែញាស់គេហើយអញ្ចឹងហើយអាលបងជើងទីខលឯងនេះមិនបាច់រកអ្នកជួយទេបាក់ចឹងខ្ទេចហើយលបងម៉ាទីឯងហ្នឹងកវីកវត្តហ្នឹងចង់ត្រូវដូចគេមែនមិនហើយអ្នក recall អន់ចង់នៅប៉ុណ្ណឹងអញ្ចឹងហើយលើកក្រោយកុំចេះតែ recall ទៀតទឿខាងយើងក៏ឲ្យសញ្ញាឲ្យយើងនឹងទៅកន្លែង lord យើងក៏ប្រេប្រេទៅទៅស្រាប់តែលិចមុខណាណាមកអញ្ចឹងហើយខ្ទឿដាច់មួយ hero គិតថាដាក់មកទៀតហើយ10%លុបមកល្មមលបងភ្លើងហ្នឹងក៏ហ៊ាន solo ទៀតហើយជាគាត់នឹងអាងលបងជូលៀននៅហ្នឹងហើយចាំមើលថាតើលបងជូលៀននេះអាចជួយលបងឯងបានទេមកលបងជូលៀន អីយេតដៃ650ណាលបង flick យើងក៏មានចឹងហើយយើងគិតថា flick ទៅដាក់តាមម៉ាក់តែមិនចឹងឯណាបែរជាដើរទៅឆ្ងុយយើងចិត្តចេញមកហើយហើយកញ្ញាមីយ៉ានេះអត់គិតខ្លាចឲ្យញើតយើងបានបន្តិចទេនៅតែប្រឹងបុកផ្ទះធម្មតាចឹងហើយកញ្ញាឯងបាច់រត់ទេកញ្ញាកញ្ញាឯងរត់ទៅឲ្យគ្នាជួយនឹងបត់កទាំងគ្នាកញ្ញាឯងទៀតលើហើយដាច់មួយ hero flick ទៅដាក់តាមម៉ាក់ដាច់ពីរ hero កទឿមិនរត់ទេកទឿដាច់3 hero ហើយនៅឯណាមីនអេកយើងតាមទៅរមីនអេកយើងទៀតបងនឹងប្រហែលជានៅកន្លែង lord ហើយហើយមិនមិននៅយក lord ទៀតលបងចង់រត់ហ៎ហើយ skill គាត់មិនក៏ញ៉ែញ៉ៃម្លេះបងតែងនឹងហុកអត់មើលឯលបងនេះសណាហើយបើយើងនៅតែម្នាក់ឯងគាត់ចាក់តាមអាទីបត់កយើងហើយមិនអីលបង recall លបងឯងនេះ recall ចេញទៀតអត់តែប្រប៉ុណ្ណេះហើយនោះចង់ទៅដល់ណាក៏ខ្ញុំតាមទៅដែរមិនមិន recall ទៀតហើយលបងម៉ាត់ទេមិនបាច់រត់ទេខ្ញុំចាំកាក់ផ្លូវនៅនេះហើយពេលឆាងអើយើងនេះក៏ល្អទៅទៀតចឹងហើយបិទវគ្គត្រឹមនឹងទៅអាយើងអ្នកបញ្ចូលសលេងនេះក៏ស្អកកណាស់ណាដែរហើយក៏អរគុណអ្នកទាំងអស់គ្នាដែរដែលតែងតែចូលចិត្ត Hero ម៉ាក់របស់ខ្ញុំ។